ដោយសារព័ត៌មានកម្ពុជាវិទ្យុ CMN វិលមកជួបលោកអ្នកនាងជាថ្មីទៀតហើយនៅព្រឹកនេះខ្ញុំបាទគង់សម្រេចអ្នកស្រីមឿងទុំនិងសហការីរបស់យើងខ្ញុំដទៃទៀតពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃអាទិត្យទី22ខែមករាគ្រិស្តសករាជ2017ដែលត្រូវនឹងថ្ងៃ10រោចខែបោះឆ្នាំបោកអត្តសកពុទ្ធសករាជ2018យើងខ្ញុំសូមរំលឹកជូនថានៅថ្ងៃទី22ខែមករានេះគឺជាខួប13ឆ្នាំគត់នៃការបាញ់សម្លាប់លោកជាវិជាប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជា ហើយអ្នកនាងមនអ្នកស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់សំខាន់នៅប្រព្រឹមខែទឹកនេះរួមមានអំពីអ្នកខ្លោមើលថានឹងជាងពលប្រអប់ធម្មដើម្បីដាក់អ្នកអង្កេតការបោះឆ្នោតយុវរដ្ឋមន្ត្រីកម្ពុជានឹងវៀតណាមបង្ហាញគំនិតផ្ទុយគ្នាចំពោះវត្តមានរបស់សហរដ្ឋអាមេរិកលោកហ៊ុនសែនប្រាជ្ញារកអន្តរាគមន៍ពីរដ្ឋការលោកតារ៉ាំឲ្យលោកតបំណុលរួមជាមួយនឹងដំណឹងសំខាន់សំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ
ទីពីរស្ដីអំពីការបោះឆ្នោតអង្គការផ្ទៃអំណាចប្រធានាធិបតីថ្មីនៅសហរដ្ឋអាមេរិកជាគំរូល្អដល់មេដឹកនាំខ្មែរនិងអ្នកនយោបាយខ្មែរគ្រប់រូបត្រដែលជគុណបណ្ឌិតផុកសវណ្ណផ្ដល់បទវិភាគលម្អិតពីស្ដារអំពីរឿងនេះដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះទៅតាមលំដាប់ដោយមេត្រី ចំណោមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះមានខ្ញុំសោមាសូមជូនខ្លឹមសារពីស្ដារទៅតាមលំដាប់ដូចតទៅសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតដែលហៅកាត់ថា ត្រង់អាណត្តិមកនេះការបោះឆ្នោតនៅកម្ពុជាតែងតែកើតមានចំនួននយោបាយជាបន្តបន្ទាប់ដោយសារតែកន្លងមកប្រព័ន្ធបោះឆ្នោតមិនបានផ្ដល់ចំនួនដល់សាធារណជនទូទៅនិងគណៈបកនយោបាយមួយចំនួនដែលចូលរួមប្រកួតប្រជែង នាយកប្រតិបត្តិក្រុមមើលការបោះឆ្នោតខំហ្វ្រេនជាសមាជិករបស់អឺរ៉ាបានឯកដឹងថាដើម្បីកាត់បន្ថយចំនួននយោបាយការបោះឆ្នោតលោកថាអឺរ៉ាកំពុងតែពង្រីកកិច្ចសហប្រតិបត្តិការជាមួយនឹងដៃគូជាអង្គការសង្គមស៊ីវិលមួយចំនួនទៀត លោកកុលបញ្ញាបានបញ្ជាក់ថាកិច្ចសហការនោះអឺរ៉ាបានស្វែងរកការបរិច្ចាគថវិកាដើម្បីដាក់អ្នកអង្គការឲ្យបានគ្រប់ការិយាល័យបោះឆ្នោតនៅទូទាំងប្រទេសលោកថាធ្វើបែបនេះដើម្បីជួយតាមដានពីដំណើរការបោះឆ្នោតប្រមូលភស្តុតាងដើម្បីកាត់បន្ថយចំនួននយោបាយក្រោយការបោះឆ្នោតបើតាមលោកកុលបញ្ញាការបោះឆ្នោតកន្លងទៅអង្គការលោកបានដាក់អ្នកអង្គការបានពាក់កណ្ដាលតែប៉ុណ្ណោះដោយសារតែខ្វះថវិកាលោកថាការបោះឆ្នោតនេះពេលខាងមុខអង្គការលោក
ពីអង្គការជាដៃគូនាយកប្រតិបត្តិអង្គការក្រុមហ៊ុនកាបោះឆ្នោតមួយទៀតហៅកថានិកហ្វិចនឹងជាសមាជិកអឺរ៉ាផងដែរនោះគឺលោកសំគុណធីមីមានប្រសាសន៍ថាបើមានអ្នកអង្កេតការនៅគ្រប់ការិយាល័យបោះឆ្នោតស្របពេលដែលប្រព័ន្ធបច្ចេកវិទ្យាទំនើបបច្ចុប្បន្ននេះលោកថាអ្នកអង្កេតការទាំងអស់មានឱកាសថតរូបភាពនៃដំណើរការបោះឆ្នោត การรบสนับสนุนนั่งหลับตาพอบอชนอตสำหรับจีไอกระซ้าลายโลกกระทะอาจช่วยจุ่มเริงดำลาเพียบในก้าบอชนอตโลกซ้อมกุนทีมีดังเทียท้าตามกาปิเพียซาจุ่มเฮียนดับวงในองเกตการมาเนะไตรจุ่มนายประมาภัยปีดอลลาร์โบกแตงไทยหกชกหนึ่งสระเนยบนใต้ลูกท้าสับรถจนได้จองชูรุ่มอาจปลอดทวิกาสำหรับในองเกตการมาเนะหรือปีเนะหรือใบเนะแต่ตามหลับตาเพียบหนึ่งตามการสมัชชันบนใต้ลูกซ้อมกุนทีมีบานในดังท้าปอดดำเนินลมอัดปีกุมโรงสไฟรกทวิกาสำหรับกดโกงในองเกตการบอชนอตนี้เอร
ដែលថាការដែលក្រុមអង្គការសង្គមស៊ីវិលបង្កើតឲ្យមានគម្រោងគៀងគរថាវិការបែបនេះលោកថាដើម្បីឲ្យពលរដ្ឋចេះតាមដានការបោះឆ្នោតទាំងអស់គ្នានិងចូលរួមពិនិត្យមើលថាតើដំណើរការបោះឆ្នោតនេះទៅខាងមុខនេះ មានអំឡាភៀបកម្រិតណាជាវៀងជឿតែតាមការបកស្រាយរបស់អ្នកនយោបាយដើម្បីដឹងថាបញ្ហាកន្លងមកកើតមកពីមូលហេតុអ្វីអ្នកនាំពាក្យកោះចូលបោះលោកហងពធាបានស្វាគមន៍ពីគម្រោងដាក់អ្នកអង្កេតការនៅទូទាំងប្រទេសប៉ុន្តែលោកបារម្ភថាបើអ្នកអង្កេតការនោះមិនបានបន្តបណ្តាលពង្រឹងសមត្ថភាព
ឲ្យបានគ្រប់គ្រាន់ទេលោកថាអាចនឹងបង្កឲ្យមានការលំបាកទៅវិញ សម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតអឺរ៉ាមានអង្គការជាសមាជិកចំនួន20ចូលរួម វិទ្យុ CMN ជាសម្លេងប្រជាធិបតេយ្យនាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីវៀតណាមបង្ហាញការយល់ឃើញទុយគ្នាចំពោះវត្តមានសហរដ្ឋអាមេរិកក្នុងទំនាក់ទំនងជាមួយប្រទេសក្នុងតំបន់អាស៊ានដោយមេដឹកនាំកម្ពុជាថាអាមេរិកនាំឲ្យគ្រោះថ្នាក់ចំណែកអាខាងវៀតណាមថាជាការល្អដែលមានការចូលរួមពីប្រទេសជាច្រើន នៅក្នុងកិច្ចពិភាក្សាក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកដែលផ្សព្វផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតនោះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងថាប្រទេសក្នុងតំបន់នឹងមានការអភិវឌ្ឍដោយសន្តិភាពប្រសិនបើមានការលូកដៃចូលពីប្រទេសនៅខាងក្រៅជាមួយគ្នានោះលោកនាយករដ្ឋមន្ត្រីក៏បានលើកឡើងពាក្យអតីតកាលនិងបច្ចុប្បន្នដែលអាមេរិកចូលក្នុងតំបន់នាំឲ្យមានសង្គ្រាមនៅកម្ពុជាឡាវវៀតណាមនិងបង្កចំនួនតានតឹងពិសេ
ហើយលោកក៏ចង់ប្រាប់មេដឹកនាំភីលីពីនសម្ព័ន្ធមិត្តរបស់អាមេរិកឲ្យពិចារណាឡើងវិញក្នុងការផ្ដល់ទីតាំងកងទ័ពឲ្យទៅអាមេរិកឈរជើងប៉ុន្តែនៅក្នុងកិច្ចពិភាក្សានោះនាយករដ្ឋមន្ត្រីវៀតណាមលោកគ្មានសួនផកបានមានប្រសាសន៍ថាបញ្ហារ៉ាម៉ៃជំនួសជាប្រវត្តិសាស្ត្រនៅសមរភូមិខាងត្បូងក៏ដូចជាកិច្ចពិភាក្សាផ្សេងៗលោកចង់មានការចូលរួមចរចាពីគ្រប់ភាគីមានចិនអាមេរិកអង្គការសហប្រជាជាតិការប្រើប្រាស់ច្បាប់អន្តរជាតិនិងភាគីពាក់ព័ន្ធផ្សេងៗទៀតប៉ុន្តែបច្ចុប្បន្នវៀតណាមកំពុងតែតាមតឹងចំណងមិត្តភាពជាមួយសហរដ្ឋអាមេរិកខណៈប្រទេសនេះកំពុងតែមានជម្លោះជាមួយដែនសមុទ្រចិននៅក្នុងវេទិកាសេដ្ឋកិច្
ប្រទេសនានាចំនួន32ជួបគ្នានៅទីនោះហើយក្រៅពីការប្រជុំប្រទេសធំៗពួកគេក៏មានការជួបជុំគ្នាជាទ្វេភាគីផងដែរ វត្តុ CMN បំរើប្រជាជាតិខ្មែរ ຕ້ອງជាមួយនឹងការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីនោះដែរគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងក្នុងវេទិកាពិភពលោកថាលោកនឹងស្វែងរកការអន្តរាគមន៍ពីសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកត្រាំដើម្បីលុបចោលបំណុលដែលកម្ពុជាជំពាក់អាមេរិកព្រោះថាបំណុលនោះជាបំណុលកខ្វក់នៅក្នុងកិច្ចពិភាក្សានៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកនៅប្រទេសស្វីសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបន្ទោសអាមេរិកថាបាន
ហើយបន្សល់ទុកនៅយុទ្ធភ័ណ្ឌបន្តពូរហូតដល់ពេលបច្ចុប្បន្នហើយនៅក្នុងឱកាសនោះដែរលោកនាយករដ្ឋមន្ត្រីក៏បានលើកឡើងពីបំណុលអាមេរិកដែលលោកថា រដ្ឋាភិបាលលោកលន់ណុលបានខ្ចីយកមកប្រើប្រាស់បង្កសង្គ្រាមនៅកម្ពុជាលោកនាយករដ្ឋមន្ត្រីបញ្ជាក់ថាលោកនឹងស្វែងស្វែងរកអន្តរាគមន៍ពីរដ្ឋាភិបាលអាមេរិកដឹកនាំដោយលោកត្រាំដើម្បីលុបចោលបំណុលនោះបំណុលកម្ពុជាជំពាក់សាររដ្ឋអាមេរិកកាលពីសម័យសាធារណរដ្ឋខ្មែរគិតទាំងដើមទាំងការរហូតដល់ពេលបច្ចុប្បន្ននេះមានជាង300លានដុល្លារជាញឹកញាប់រដ្ឋាភិបាលកម្ពុជាតែងតែអំពាវនាវឲ្យរដ្ឋាភិបាលអាមេរិកលុបចោ
Vật chiếu CMN bầm ra phải chia chết khmai. Phó đầm miên bởi chăm thay đại lục liên cầm phương sạp lý chọc tay trầm này. Còn tay dương khiêm nằm miên sẽ đầy rơi cao cầm khăn sạch tiên tiết đã nâng sạch chun nửa phê bằng tay chuyện này. Nếu phê đại trình luôn này cung chun bỏ ra tế càng chả lần lực khmai mà chạc rốc cứ phê nụ hai chết ngay càng tục rồi bỏ ra chia chết khmai. Còn tay cứ chết ngay chục chơi rồi bỏ hà gió nâng khmang lệp tật đầy. ជាវិជាជាប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាត្រូវខ្មានកំភ្លើងបាញ់សម្លាប់នៅមុខវត្តលង្កានៅរាជធានីភ្នំពេញកាលពីថ្ងៃទី22ខែមករាឆ្នាំ2009បើកិត្តមកដល់ពេលនេះគឺមាននរយៈពេលដើម្បីឆ្នាំហើយដែលអាជ្ញាធរមានសមត្ថកិច្ចនៅរដ្ឋាភិបាលហ៊ុនសែនអសមត្ថភាពក្នុងការចាត់បានគិតតកប្រិតដែលបាញ់សម្លាប់និងមេខ្លងដែលពាក់ព័ន្ធនៅពីក្រោយការបាញ់សម្លាប់លោកជាវិជាលោកអនុបណ្ឌិតសេងសុផាន់ ไปกับจุนบันดิตไปกับเชื้อสานโยบายในปฏิกันดาส่งจุนบันวิเพลมอัดหนึ่งปอดเมียนสำคัญมวยจำนวนอัมปีปัญหานี้
ព្រះធារានុធេរៈជាទីគោរពសក្ការៈគ្រប់ព្រះអង្គបងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានខាងនេះខ្ញុំបាទសេងសុផុនមានកិត្តិយសជាថ្មីម្ដងទៀតវេលមកជួបប្រិយមិត្តអ្នកស្ដាប់តាមរយៈនីតិស្វែងយល់ពីទស្សនៈនយោបាយប្រកបនិយមពីយុវជនខ្មែរចំនួនថ្មីស្ដាប់ថ្ងៃនេះខ្ញុំកាន់អាចសម្បត្តិនឹងលើកឡើងអំពីហេតុការណ៍ដែលកើតឡើងថ្មីៗជាតោងនឹងបញ្ញាសេដ្ឋកិច្ចបញ្ញាសង្គមនិងបញ្ញានយ
ដែលជាប្រតិការមួយសំខាន់នៅក្នុងប្រវត្តិសាស្ត្រនយោបាយសម័យថ្មីរបស់កម្ពុជាយើងហើយយើងអាចនិយាយបានថានៅសម័យខ្មែរក្រហមដែលមានការសម្លាប់ពង្គាលមនុស្សរាប់សែនរាប់ម៉ឺននាក់គឺបានខ្លាយទៅជាប្រតិការពលរដ្ឋសម័យបុរាណតែតការបាត់ទៅហើយ ប៉ុន្តែការនៃការសម្លាប់លោកជាវិជាក្តីការសម្លាប់លោកឈុតវិធីក្តីយើងអាចសន្និដ្ឋានបានថាជាហេតុការណ៍ហឹង្សានៃប្រវត្តិសាស្ត្រសម័យថ្មីបច្ចុប្បន្នគឺកំពុងកើតមានក្តៅគគុកហេតុការណ៍នេះគឺជាបញ្ហាមួយធំដែលខ្មែរយើងទាំងអស់ទាំងក្នុងប្រទេសទាំងក្រៅប្រទេសគួរយកមកពិចារណាគឺថាការសម្លាប់ហើយមិនដែលរោគឃាតករឃើញនេះគឺជាចេតនា ដល់ក្រមមួយដើម្បីសំឡាប់រៀងកំហែងដល់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់ទោះបីតែអ្នកនោះមាននិន្នាការនៅក្នុងគណៈបកនាក៏ដោយតែទង្វើនេះគឺជាទង្វើអសិលធម៌គឺជានិទានតភាពមួយដែលគួរឲ្យខ្លាចអ្នកដែលសរសេរសាច់រឿងនៅក្នុងការសំឡាប់មនុស្សសំខាន់សំខាន់នៅក្នុងសង្គមដូចនេះ គឺមានសេចក្តីផ្ដើមមានទូសេចក្តីហើយនឹងសេចក្តីបញ្ចប់របស់គេឧទាហរណ៍ជាក់ស្ដែងករណីលោកជាវិជ្ជានៅពេលនោះមានចលនាកាបាបរបស់កម្មករដែលដឹកនាំដោយសហជីពកម្មករដើម្បីទាមទារមានការតម្លើងប្រាក់បៀវត្សរ៍សេចក្តីផ្ដើមគឺការគម្រាមកំហែងដល់កម្មករដែលមានចំនួនកាន់តែកើនឡើងជាពិសេសគឺកម្មកររោងចក្រកាត់ដេរ ដែលរោងចក្រកាត់ដេរនេះគឺជាសរសៃឈាមសេដ្ឋកិច្ចមួយយ៉ាងសំខាន់នៅក្នុងវិស័យឈាមទាំងឡាយហើយប្រាក់ខែកម្មករគឺមិនត្រូវបានដំឡើងហើយកិច្ចកម្ពីក៏ដូចជាការថែទាំទៅលើសុខភាពកម្មករក៏មិនត្រូវបានយកចិត្តទុកដាក់ពីរដ្ឋាភិបាលឬក៏ពីអធិការរោងចក្រគឺនិយាយចំទៅគឺពីរដ្ឋាភិបាលតែម្ដងព្រោះរដ្ឋាភិបាលជាអ្នកកំណត់ច្បាប់ជាអ្នកធ្វើសេចក្តីព្រៀងជាអ្នកដាក់លក្ខខណ្ឌ កងត្រាជាមួយនឹងតកែហើយជាយើងញយរដ្ឋាភិបាលជាផ្សេងមន្ត្រីគ្រប់គឺមានភាគហ៊ុនជាមួយនឹងតកែរោងចក្រកាត់ដេរគ្នាហើយបានរោងចក្រកាត់ដេរមិនអាចធ្វើអ្វីបានដើម្បីការពារសិទ្ធិកម្មករក៏ដូចជាទម្លើប្រាក់បៀវត្សរ៍សមរម្យឬក៏ផ្ដល់នៅអត្ថប្រយោជន៍ផ្សេងៗតែពេលដែលមានការប្រឆាំងតវ៉ាខ្លាំងលោកជាវិជាត្រូវបានគេគំរាមកំហែងម្ដងម្ដងទៀតប៉ុន្តែលោកជាវិជាគឺមានភាពក្លាហានក្នុងការការពារសិទ្ធិកម្មករការពារ
ទីបំផុតគឺក៏ធ្វើឃាត់លោកគៀវជាទាំងកណ្ដាលថ្ងៃត្រង់ហើយមានសាក់សីមានអ្វីឃើញទាំងអស់អញ្ចឹងសក្តិដីផ្ដើមគឺការគម្រាមកំហែងដល់កម្មកតាហើយទូសក្តិដីគឺជាសាច់រឿងវែងដែលអ្នកដែលបង្កើតបញ្ហានេះគឺការចាប់ จังรัดเป็นจวนเขียนตัวออยเมียนกาประชมมุกเขียนกรมดาเมียนกาเน็ตสไลน์ดาลุกเชียวเชียก็โดยจิกุซาบกวดเชียบแซกือสไลน์ในยุติทัวโฟร์ดาเนคลาเฮียนใจมัดเตะคลั่งคลั่งเฮียนประชมมุกคลั่งคลั่งจังพวกกาสำหรับลุกเชียวเชียให้เมียนกาเก็บส่งปีสำนักอันตรายเจียครองประเทศไปเชียบรถกรรมเชีย กิจมันรวยอภิการจวนเขียนขนมบดผาดได้มีการสำหรับอย่างโคเคยเปรียบไซร์เพราะดอลอันตรายเจียสารตูดเนียเนียมีการทั่วกิจการข้างนอกเก็บสกัดรถไถบาลอิสราเอลเราเขียนตะกอปิดได้ไปหนุกเจียวเจียปัตย์สวัสดิเพียบระบอบมนตรีปลีคือจับแต่เขียนตะกอสปานิมัดคือโลกซอกสมเอื้อนในเนี่ยเตี้ยโยกมอกดักกกัดโตรบชนันโดยใช้ตัวใส่ใจคือทั่วเมียงกาใบบะโชมกเนียหรือเมียงขมายหรือขมายการในคลัง ล้างทำไมครูนายกรุบกรองนี่คือวิธีดักน้อมระบอกจวนประดิษฐ์กาได้มันโยกไปยอดเจี๊ยดได้ในจุ่มพวงมกเตคือที่การดักน้อมได้เมียนเพียบยังทาลงงองกับบ้านยังทาเจี๊ยดตนาดำไว้
ដែលដឹកនាំប្រភេទនេះគឺរមែងតែធ្លាក់ទៅជាកូនអុករបស់បរទេសតែប៉ុណ្ណោះខ្ញុំមិនហ៊ានសន្និដ្ឋានថាមានបរទេសគេនៅពីក្រៅខ្នងនឹងទេឬក៏យើងអាចសន្និដ្ឋានបានប៉ុន្តែយើងត្រូវការសិក្សាឲ្យបានច្រើនជាជម្រៅប៉ុន្តែរឿងដែលសំខាន់គឺខ្មែរគ្នាឯងដែលល្ងង់ដែលឲ្យបរទេសគេប្រើប្រាស់បានហើយល្ងង់ក្នុងការបង្កើតព្រឹត្តិការណ៍ហិង្សាដូចនេះដើម្បីឲ្យមានការបែកបាក់ផ្ទៃក្នុងសង្គមហើយដើម្បីផលប្រយោជ
chặt nhẹ xem đây mình đừng với một đặc cốc thôi cầm cù sa bỏ kế miền ca bị bạ hay đứng miền ca bạch bạ có đôi chia chọc tuần soi khăn sẽ tịch cù sa cứ mình men con ra lục chia bị chia từ bàn kia sầm lập tiếng ai dùng để thua tế cứ miền khmer xem tiệt để kê chặt dùng màu chia chầm lập khmăng đôi cả này sọc cùng ướn những bon sầm nang kẻ đam miền ca trâu hồ dùng bạch bạ về nhà pro pra chụp đặc cốc rót chấm hai tiếng phát con để đo lên ở miền dưới phía hai kia được coi tận bọc cốt nơi tero mình khơi đã đai rốt đó thằng này đi อันนี้คือจิตตู้สิกใดให้การบรรจับสิกใดคือตลาดกากรองพนมเปิ้งบัดสำนึกเรื่องหนึ่งจ้าแต่มาดองให้ก็บรรบัดเต้กอนดาธาตัดนักกรองกาเสบังเกตเสบังเกตบ้านเนี่ยนอมเปียกระซูงได้ตัวคอตรายปันได้กอนดาในเยจ้ามันเมียนจิกาสุกเซลโอเคได้เต้นิ่งกรองกาเงียไว้เต้อันนี้คือการไหนนกเจียบเจียดาเจียบเทียนสัตย์ชิบกรรมก็ดอมเหมียดอมเมียนเปียไพรไฮสนาได้หรือว่าเจียบเจียบ้านมันซอตกไอกรรมก็ดอมเมียนจำนวนชุดมือเลียนเนี่ยในปัจจุบันเมียนกะดังกลนให้บรรทออไปสักกรรม ก็โดยเจียชันเตะก็โดยเจียโยนโยนในซอมในสกายหนึ่งสมาร์ตได้ก็พวกขนองกาต่อสู้ดำใบใส่เพียบขนองกาต่อสู้ดำใบยุติทัวให้หนึ่งพ่อไปยอดหรือบอกกรรมกรขมาเย็นถึงอ่ะเจียบแทรกคือกรรมกรกัดเดย์ดำเนินจำนวนเจ็ดหมื่นเลนเนี่ยปัจจุบันนี้ การในทีปีเด็กยมจังลึกจะฮอคือลูกชุดวิธีปัญหาไปเชื่อจะปัญหารสชาติตัวทาเมียนเนี่ยมีอำนาจคือถ้าทั่วกากับบ่มพลายไปเชื่อลวดทำไมประโยชน์จะคลื่นเหมือนลวดทำไมโยมก่อสร้างจากวิวัฒนาการเจี๊ยเต้ให้ลูกชุดวิธีเจี๊ยเนี่ยปฏิทานยมสลายไปเชื่อแต่เห็นใจมกอย่าง ทหารมุนเกย์น้องจำน้อมเนี่ยปฏิทานกับเปรย์เชอร์ถึงอ๋อให้ลูกชุดวิธีมีบัตรไปสอบทรวงแต่จิตตัวต่อสู้ดากัดเปรย์ดูชนะให้บ้านจิตกวาดสลายเปรย์นะให้กวาดกวาดตีตังเปรย์บ้านหล่อแต่ตีผมพอดกรอมพอดไปย่อยเนี่ยลุ่มเปรย์เชอร์สาก้าจมูกเนี่ยมีอำนาจแต่บ้านพอดไปย่อยเรื่องเปรย์เชอร์นี่ทั่วเครียดลูกชุดวิธีต่อยวิธีเซ็งเซ็งให้มาดาวสับไงนี่ตู้เสร็จได้คือเนยแต่ โดยขณีหนึ่งโลกเจียวเจียได้คือเธอเอาเมียกาไปชมมกขณีโรเวงเนี่ยสลังยุติทัวหนึ่งเนี่ยสอบหายุติทัวให้กะไหนนี่เธอเอาเมียกาชีกบาลบนมกให้หนึ่งจุ่มงื้อบาสมาใดกันในครั้งหลังเราไปได้เมียกาสำหรับให้โรคเกี่ยวกับการมันเคยดอกไปเจอปวดขมายรอบเรียนเนี่ยไอ้ทำไมนี่คือโลกการไหลโลกบันดาลการไหล ได้กวาดเจเนียบิเพียสังคมที่ได้สลายเกลียวสังคมคือตัวบ้านคือตะกอใบสำรับที่กระดาษไตรตรองให้การใบสำรับนี้คือมีเพียบสาวคลั่งเจียงการในโลกเจียวเจียเจียงการในโลกชุบุตรีโปรการในโลกเจียวเจียก็น้อยอยู่กับต้นมิ้นพอตังเจียซีซีทีวีได้ยังให้ทางกล้ามาราสวัสดิ์เพียบถ่ายทอดกล้ามาเพียบไปบ้านให้การในโลกชุบุตรีคือจิกาสำรับในครองเปรย แต่การในโลกการไหลคือจะสลับกับนักร้องในขนมกระดาษสังการแตกได้จะเพียงกระหุ่นบอมเล็กให้เมียนกล้ามราสวัสดิ์เพียบแต่ไอทอดสกรรมเพียบครบอย่างเอาไว้ได้เจียกระดามสิกระดายให้หนึ่งตัวสิกระดายให้หนึ่งสิกระดายไปจับคือโดยขณีหนึ่งการในมุนถึงอ่ะคือตลาดกาบันกะบัดกาเสบสู่แต่ปนน้องนี่คือบุกปอยเมียนเพียบเวลาจ้องกันในคลั่งในขนมสังคมกัมพูชีผู้อ้อยเมียนกาจ้องกับเฮงดักขณี ซองสักเนี่ยแต่ปัจจุบันกัมพูชายังเปิดเจียปูเนี่ยจำบังแต่กับจะแต่คณีเองทีคือเหมือนโดยโชติแล้วขนมสำเนยประวัติศาสตร์กัมพูชายังสมัยอังโกปัจจุบันกัมพูชายังคือเจียเนี่ยจำบังประชังจมูกบอดเตชเลียนเปลี่ยนไทยยังมาปุ่งเรตึกใดตุลุมตุลีนะขนมสมัยอังโกปัจจุบันแล้วยังตะบานเวตมวนไอโซดาวยังจำบังแต่คณีเองออกแต่คณีเองประชังแต่คณีเองโดยการในสมัยไม่ค้อมการในสมัยยวนโจเชียนเปลี่ยนกัมพูชา
ហើយនឹងកម្មករណីបច្ចុប្បន្ននេះដែលមានការសម្លាប់ស្លាប់ជាច្រើនដែលមាននិទានភាពហើយខ្ញុំលើកតែអ្នកបីនាក់គឺលោកជីវជាលោកឈុបវិធីហើយនឹងបណ្ឌិតកម្មលីជាសក្ខីកម្មក្នុងប្រវត្តិសាស្ត្រសម័យទំនើបដែលល្បិចក្នុងការធ្វើឲ្យខ្មែរមានការធ្វើសង្គ្រាមច្បាំងគ្នាឯនេះកាន់តែផុសផុលឡើងហើយករណីនេះគឺខ្ញុំមិននឹកដល់ថ្ងៃ 7 មករាដែលមានប្រជាប្រិយសោះសម្រាប់ប្រជាជនកម្ពុជាយើងទទួលស្គាល់ថារំដោះពីខ្មែរក្រហមការសម្លាប់ពលរដ្ឋមែនប៉ុន្តែវាហួសមើលមកពី 30 ឆ្នាំ 40 ឆ្នាំហើយដូច្នេះវាអត់មានផលប្រយោជន៍អ្វីដល់កម្ពុជាម្ដងសប្ដាហ៍នេះទេ ប៉ុន្តែហេតុអ្វីបានជាក្រុមម្ខាងទៀតនៅតែរំលឹកខួបអំពើមករាព្រោះគាត់ដើម្បីឲ្យចង្រិតដែលគេចាប់ប្រខំគ្នានឹងឲ្យជល់គ្នាគ្នាឯងគឺដើម្បីឲ្យខ្មែរនឹងប្រឆាំងខ្មែរគ្នាឯងកាប់ចាក់ខ្មែរគ្នាស្អប់ខ្មែរគ្នាឯងរហូតនេះជាអ្វីដែលខ្ញុំចង់ពន្យល់ដល់ប្រជាពលរដ្ឋខ្មែរគ្រប់និន្នាការនយោបាយទាំងអស់ឲ្យយើងគ្នារលឹកឡើងយើងកុំធ្វើការតស៊ូតែបាត់ផលប្រយោជន៍ខ្មែរហើយបានប្រយោជន៍ទៅ
ក្នុងឱកាសគម្រប់ 20 មករាឆ្នាំ 2017កម្ពុជាប្រដ្ឋខ្មែរទាំងអស់ជាពិសេសគឺកម្មករដែលមានចំនួនរាប់លាននាក់ទាំងកម្មករខ្មែរយើងនៅក្នុងប្រទេសក្រៅប្រទេសសូមឲ្យយើងតស៊ូតទៅទៀតនៅស្មារតីហើយនឹងគំរូវិរៈភាពរបស់លោកជាវិជាក្នុងការទាមទារយុត្តិធម៌ក្នុងការទាមទារសិទ្ធិសេរីភាពហើយនឹងផលប្រយោជន៍របស់កម្មករ សិទ្ធិសេរីភាពហើយនឹងយុត្តិធម៌ហើយនឹងផលប្រយោជន៍ពេញលេញរបស់កម្មករសិទ្ធិសេរីភាពហើយនឹងយុត្តិធម៌ហើយនឹងផលប្រយោជន៍ពេញលេញរបស់កម្មករសិទ្ធិសេរីភាពហើយនឹងយុត្តិធម៌ហើយនឹងផលប្រយោជន៍ពេញលេញរបស់កម្មករសិទ្ធិសេរីភាពហើយនឹងយុត្តិធម៌ហើយនឹងផលប្រយោជន៍ពេញលេញរបស់កម្មករសិទ្ធិសេរីភាពហើយនឹងយុត្តិធម៌ហើយនឹងផលប្រយោជន៍ពេញលេញរបស់កម្មករវានឹងជួលគ្នាទាល់តែងាប់អស់ ថ្ងៃនេះគឺជានាទីប្រចាំសប្តាហ៍នៃវិទ្យុ ខ្លាំងបរិវត្តអាមេរិកកាំងច្រើនបោះឲ្យគណៈបកសាធារណរដ្ឋឲ្យឈ្នះឆ្នោតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅសហរដ្ឋអាមេរិកមានភាពឯករាជ្យបន្ទាប់ដោយយុតិធធម្មានប្រកាន់គណៈបកនយោបាយណាឡើយឈ្មោះអ្នកបោះឆ្នោតប្រព័ន្ធខុសឆ្នោតបោះឆ្នោតពេលបោះឆ្នោតតារ៉ប់សំណុំឆ្នោតការប្រកាសលទ្ធផលការផ្ទេរតម្លៃប្រព្រឹត្តទៅដោយតម្លាភាពគ្មានបញ្ហាអ្វីធំ
Washington flourished, but the people did not share in its wealth. Politicians prospered, but the jobs left and the factories closed. The establishment protected itself, but not the citizens of our country. Their victories... ที่ผมวันนี้คณะกรรมการจอมการบัญชีนี้เรา
ก็ได้ที่ประเทศกิจิรินโซชานะโอ้ให้ธนาบันเป็นรอบเรียนนะการเรียนในเกตังชานะโอ้เจ็ดดัง
ก็ทำรอบร้อยเพื่อรถได้สบายหันตะโกเทก็
ជាសម្អិនសូមថ្លែងអំណរគុណដល់ប្រជាជនបណ្ឌិតហុកសវណ្ណប្រចាំអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ុងរីអាលនៃប្រទេសកាណាដាដែលព្រះអង្គបានផ្ដល់បទវិភាកទាក់ទិនទៅនឹងការបោះឆ្នោតហើយនឹងការផ្ទេរអំណាចនៅសហរដ្ឋអាមេរិកនៅពេលនេះអរព្រគុណបដាយគុណខ្ញុំកណាមឿនទុំសូមថ្លែងបង្គំលាព្រះអង្គកណា សូមស្វាគមន៍លោកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំបាទទូសម្រេចនឹងសហការីសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកនាងនិងសូមជូនពរសូមឲ្យលោកនាងនិងមិត្តអ្នកស្ដាប់ទាំងអស់ជួបតែពុទ្ធពរទាំង 4 ប្រការកំបីគ្លៀងគ្លាតឡើយ ជាក្រុមសមាជិកនៃវិទ្យុ CMN សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះលោកនាងសប្បុរសជនទាំងអស់គ្រប់ទិសទីដែលបាននឹងបន្តផ្ដល់វិភាគទានជាថវិកាសម្ភារៈនិងជាកម្លាំងកាយចិត្តមតិយោបល់ជួយជ្រោមជ្រែងដល់កម្មវិធីផ្សាយប្រចាំថ្ងៃរបស់យើងខ្ញុំឲ្យកាន់តែល្អប្រសើរដើម្បីជាប្រយោជន៍រួមជួយដល់ប្រជាជាតិខ្មែរ